ចាសសូមគោរពនឹងជំរាបសួរប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីជាងគំនូររូបសង្ហាគូររូបលោក Beach Regener ដោយប្រើពណ៌ប្រេងស្អាតដូចរូបពិតទទួលបានការកោតសរសើរយ៉ាងខ្លាំងពីមហាជនកាលពីពេលថ្មីៗនេះបុរសម្នាក់បានបង្ហាញស្នាដៃនៅក្នុងការគូររូបរបស់ស្ថាបនិកមន្ទីរពេទ្យគុណធបុប្ផាគឺលោក Beach Regener បានយ៉ាងស្រស់ស្អាតថែមទាំងទទួលបានការកោតសរសើរយ៉ាងខ្លាំងក្រុមមហាជនបានទស្សនាការខិតខំគូគំនូរមួយនេះបានយ៉ាងល្អរបស់លោកយ៉ាងណាមិញប្រិមិត្តប្រកាសជាបានដឹងហើយថាក្រោយពីលោក Beach Regener បានទទួលមរណភាពទៅបណ្ដាប្រជាជនជាច្រើនបានបង្ហាញអារម្មណ៍សោកស្ដាយយ៉ាងខ្លាំងថែមទាំងបាននាំគ្នាធ្វើជារូបសំណាកដើម្បីទុកក្រនគោរពក៏ដូចជាសម្ដែងការដឹងគុណឲ្យកូនចៅចំនួនក្រោយៗបានស្គាល់នៅពេលនេះក៏ឃើញមានបុរសម្នាក់ទៀតដែលបានសាងស្នាដៃនៅក្នុងការគូររូបរបស់លោក Beach Regener យ៉ាងដូចមនុស្សពិតនិងស្រស់ស្អាតយ៉ាងខ្លាំងដោយនៅក្នុងនោះលោកបានប្រើប្រាស់ជាមួយនឹងពណ៌ប្រេងដែលប្លែកជាងគំនូរដែលគេបានគូរផ្សេងទៀតគួរបញ្ជាក់ផងដែរថាស្ថាបនិកមន្ទីរពេទ្យគុណភពបុប្ផាលោក Beach Regener ត្រូវបានប្រជាជនកម្ពុជាជាច្រើនមានចិត្តស្រឡាញ់ដោយសារតែការលះបង់សេចក្តីសុខរបស់លោកមកបម្រើការងារនៅក្នុងមន្ទីរពេទ្យនិងជួយកុមារកម្ពុជាជាច្រើនរូបឲ្យរួចផុតពីសេចក្តីស្លាប់វិចិត្រកររូបនោះបានផុសនៅក្នុងបណ្ដាញសង្គម Facebook របស់ខ្លួនក្នុងនោះវិចិត្រករម្នាក់នេះក៏បានបង្ហោះដាក់ថាគំនូរពោប្រេងគូដោយខ្ញុំបាទរូបលោកវិជ្ជបណ្ឌិត Beach Regener ដែលលោកជាមនុស្សមានចិត្តសប្បុរសធម៌មានគុណធម៌និងមនោសញ្ចេតនាខ្ពស់ចំពោះមនុស្សគ្រប់សញ្ជាតិដោយមិនប្រកាន់ពូជសាសន៍ឡើយជាពិសេសចំពោះកុមារហើយជាក់ស្ដែងដែលយើងទាំងអស់គ្នាបានដឹងអំពីទឹកចិត្តដ៏មានគុណធម៌និងគួរឲ្យគោរពរបស់លោកតែម្ដងនោះគឺលោកបានជួយសង្គ្រោះជីវិតកុមារជាច្រើននៅក្នុងប្រទេសកម្ពុជាដោយលោកលះបង់នូវសេចក្តីសុខផ្ទាល់ខ្លួនផលប្រយោជន៍ផ្ទាល់ខ្លួនដើម្បីតែសេចក្តីសុខអ្នកដទៃគ្រប់គ្នាដោយមិនគិតពីខ្លួនឯងត្រង់នឹងហើយដែលធ្វើឲ្យពួកយើងមានការដិតដាននៅទង្វើល្អរបស់លោកគ្មានថ្ងៃភ្លេចពាក្យថាមនុស្សនេះណាគឺទាល់តែបែបនេះតើគេហៅថាមនុស្សមនុស្សគឺចិត្តនិងមនោសញ្ចេតនាល្អចំពោះអ្នកដទៃដោយមិនផ្អែកលើផលប្រយោជន៍ផ្ទាល់ខ្លួនតែបើមនុស្សគ្មានចិត្តនិងមនោសញ្ចេតនាចំពោះអ្នកដទៃទេគឺលែងហៅថាមនុស្សហើយទោះបីជាស្ដាច់ឬមានអ្វីគ្រប់យ៉ាងក៏ដោយបើអត់ចិត្តនិងមនោសញ្ចេតនាហើយអ្នកនោះមានតម្លៃត្រឹមតែជាសត្វប៉ុណ្ណោះចារូបគំនូរនេះគឺពិតជាដូចលោកវិជ្ជបណ្ឌិត Beach Regener ខ្លាំងមែនទែនតែម្ដងចាគឺមើលទៅរស់រវើកមិនថាតែស្បែកមុខហើយនិងសរសៃសក់ទេបងប្អូនគឺថាដូចខ្លាំងមែនទែនគឺគាត់ពិតជាមានស្នាដៃខ្ពស់មែនទែនគួរឲ្យសរសើរខ្លាំងណាស់ចាហើយលោកវិជ្ជបណ្ឌិត Beach Regener គឺគាត់មានគុណខ្លាំងមែនទែនចំពោះកុមារកម្ពុជារបស់យើងគឺគាត់សុខចិត្តលះបង់សេចក្តីសុខផ្ទាល់ខ្លួនរបស់គាត់ដើម្បីតែបំពេញការងារនិងជួយសង្គ្រោះកុមារតូចៗនៅក្នុងប្រទេសកម្ពុជារបស់យើងអស់រយៈពេលរាប់សិបឆ្នាំមកហើយចាហើយពេលនេះគាត់បានទទួលមរណភាពក៏ជាការសោកស្ដាយយ៉ាងធំធេងសម្រាប់ប្រជាជនកម្ពុជាយើងទាំងអស់គ្នាចាហើយការគោរពនេះដែរវិចិត្រករគាត់បានបង្ហាញនៅសេចក្តីគោរពស្រឡាញ់ចំពោះលោកវិជ្ជបណ្ឌិតជាខ្លាំងចា
ដោយបង្ហាញនៅសក្តីដឹងគុណចំពោះលោកដែលមានចំពោះប្រទេសកម្ពុជារបស់យើងចា៎ហើយតកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះចា៎អរគុណបងប្អូនទាំងអស់គ្នាសូមជូនពរឲ្យបងប្អូនទាំងអស់គ្នាមានសុខភាពល្អសំណាងល្អរកស៊ីទទួលទានមានបានគ្រប់គ្រងគ្រួសារធ្វើដំណើរទៅណាមកណាប្រកបដោយសេចក្តីសុខសុវត្ថិភាពគ្រប់គ្រងគ្រួសារផងដែរចា៎សូមអរគុណសូមជម្រាបលា